តើមន្ត្រីខេត្តតាកែវណាខ្លះទទួលផលប្រយោជន៍ពីប្រហុកត្រីវៀតណាមនៅដើមខែឧសភាក៏ក្រោកម្ដងហើយករណីឈ្មួញនាំប្រហុកត្រីពីប្រទេសវៀតណាមចូលមកភូមិសាស្ត្រខេត្តតាកែវដែលសំបីតែរុយក៏មិនហ៊ានរោមផងហើយមិនទាន់ស្ងាត់បាត់ទាំងដានកង់ឡានផងស្រាប់តែលិចរថយន្តដឹកប្រហុកមកពីវៀតណាមមួយគ្រឿងទៀតនៅល្ងាចថ្ងៃទី27ខែឧសភាឆ្នាំ2024នេះនៅតែមានឈ្មួញនាំប្រហុកត្រីពីវៀតណាមចូលមកភូមិសាស្ត្រខេត្តតាកែវដដែលរហូតមន្ត្រីជំនាញជលផលខេត្តតាកែវតាក់ចាប់បានរថយន្តដឹកប្រហុកមួយគ្រឿងយកមករក្សាទុកដើម្បីពិនិត្យនៅស្នាក់ការខណ្ឌរដ្ឋបាលជលផលជុំវិញការបង្ក្រាបរថយន្តដឹកប្រហុកនេះមិនទាន់មានការបកស្រាយបំភ្លឺពីមន្ត្រីជំនាញខណ្ឌរដ្ឋបាលជលផលក៏ដូចជាមន្ត្រីជំនាញសាខាការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំខេត្តតាកែវហៅកាត់ថាកបបនៅឡើយទេនៅព្រឹកថ្ងៃទី28ខែឧសភាឆ្នាំ2024នេះប្រជាពលរដ្ឋជាច្រើនលើកសំណួរថាតើមានមន្ត្រីណាខ្លះទទួលផលប្រយោជន៍ពីប្រហុកវៀតណាមបានជាឈ្មោះនៅតែឆ្លៀតនាំចូលមិនខ្លាចរអាសមត្ថកិច្ចជំនាញខេត្តតាកែវដដែលទៀតបែបនេះសូមរំលឹកដែរថារឿងប្រហុកវៀតណាមនេះកន្លងមកមន្ត្រីជំនាញកបបខេត្តតាកែវក៏ដូចជាអាជ្ញាធរពាក់ព័ន្ធនានាបានធ្វើការបង្ក្រាបនិងដុតបំផ្លាញចោលទាំងតោនបន្ទាប់ពីបង្ក្រាបបានហើយរកឃើញសារធាតុគីមីហាមឃាត់ដាក់លាយចូលលើប្រហុកត្រីដែលនាំចូលដោយខុសច្បាប់ពីប្រទេសវៀតណាម Today, ISP, get connected.